យ៉ាមកទៀតហើយបងប្អូនបើក្រោយឋានៈចេះមើលបាពិតទើបរើសយើងមេស៊ីប្រសាជាងរ៉ូណាល់ដូព្រោះដោយសារតែមូលហេតុមួយនេះអតីតវីរៈបុរសរបស់ក្លឹបបាសេឡូណាហើយនិងក្រុមជម្រើសជាតិហូឡង់បានលោកចូហានក្រយបានមានប្រសាសន៍អំពីលីណេលមេស៊ីបើថាគឺជាកីឡាករល្អជាងគ្រីស្ទីណូរ៉ូណាល់ដូដោយសារតែលោកយល់ថាបើមេស៊ីគឺជាកីឡាករដែលមានសមត្ថភាពសហការជាក្រុមបានល្អជាងហើយពិសេសនោះបើរូគេមានសមត្ថភាពទាំងសិទ្ធិបញ្ចូលទីហើយនិ
ទាំងពីរក៏មានការប្រកួតប្រជែងគ្នានៅលើទីលានអរិយៈពេលបើជាងមួយទស្សវត្សមកហើយហើយជារឿយៗបាទតែតែមានអ្នកគ្រប់គ្រងហើយនៅអ្នកជំនាញបាល់ទាត់ហើយកីឡាករជាដើមយកមកប្រៀបធៀបគ្នាពីសមត្ថភាពរវាងអ្នកទាំងពីរថាអ្នកណាល្អជាងអ្នកណាបាទតើតើនឹងរឿងនេះបាទលោកចូហាន់ក្រួយក៏បានចូលរួមមកក្នុងការវិភាគនេះផងដែរបាទក្នុងនោះលោកក៏បានមានប្រសាសន៍អំពីមេស៊ីនិងរ៉ូណាល់ដូដូចនេះថា បាទមេស៊ីបាទមានសមត្ថភាពសហការក្នុងក្រុមបានល្អជាងគ្រីស្ទីណូរ៉ូណាល់ដូគាត់អាចនឹងសុខបញ្ចោទីនិងបញ្ជូនបាល់ឲ្យរំក្រុមបានល្អណាស់សម្រាប់ខ្ញុំក្នុងនាមជាកីឡាករបាទមេស៊ីគឺល្អជាងគ្រីស្ទីណូរ៉ូណាល់ដូគ្រប់គ្នាដែលយល់អំពីបាល់ទាត់ពិតប្រាកដគេនឹងគិតបែបនេះហើយវាពិតជាអស់សំណោចណាស់ដែលមនុស្សមួយចំនួនគិតថាមេស៊ីមិនមែនជាកីឡាករបាល់ទាត់ល្អបំផុតបាទនេះជាការលើកឡើងរបស់លោកចូហាន់ក្រួយហើយសម
ដែលកើតចេញពីថ្នាក់យុវជនរបស់ក្រុមលីវើពូលខាងណា ជាមួយគ្នានេះដែរបាក់សាប្រយុទ្ធវ័យ24ឆ្នាំរូបនេះដែលកើតចេញពីថ្នាក់យុវជនរបស់ក្រុមមែនយូផ្ទាល់តែម្ដងក៏បានបន្ថែមទៀតថាបើក្រុមបន្តប់ដល់គេស្អប់បំផុតនោះគឺក្រុមមេឃីវមែនឆេស្ទើរស៊ីតីបើតាក់ទើនឹងរឿងនេះបាទមកគូរ៉ាសវតក៏បានថ្លែងដូចនេះថាបើលីវើពូលបើខ្ញុំមិនចូលចិត្តលីវើពូលទេហើយនឹងមានសិទ្ធិផងដែរបាទនេះគឺជាសម្ដីរបស់មកគូរ៉ាសវតក៏បានលើកឡើងថាគាត់អត់ចូលចិត្តបើក្រុមលីវើពូលហើយ
ាសេឡូណាគឺមិនខ្វល់ពីកីឡាករដែលបង្កើតប្រវត្តិសាស្ត្រឲ្យក្លឹបនោះទេដានីអាវេសបានបង្ហាញការមិនពេញចិត្តចំពោះអេរីយ៉ាបតដែលក្លឹបបាសេឡូណាបានធ្វើមកដាក់លើខ្លួនហើយបើទោះបីជាគាត់បានជួយបង្កើតប្រវត្តិសាស្ត្រឲ្យក្លឹបជាច្រើនក៏ដោយដានីអាវេសមានទំនុកចិត្តថាបើគាត់នឹងអាចបង្ហាញខ្លួនម្ដងទៀតនៅព្រឹត្តិការណ៍ World Cup ឆ្នាំនេះដើម្បីទទួលបានកៅអីបើជាប់ជាជម្រើសជាតិដែលជាខ្សែការពារសញ្ជាតិប្រេស៊ីលផងដែរនោះបើកំពុងតែស្វែងរកក្លឹបថ្មីលេងនៅក្នុងទីផ្សារដោះដូរកីឡាករនាពេលបច្ចុប្បន្ននេះបន្ទាប់ពីចាក់ចេញពីបាសេឡូណាបើទោះបីជាគាត់មានអាយុ39ឆ្នាំហើយក៏ដោយប៉ុន្តែខ្សែការពាររូបនេះជឿជាក់ថាបើគាត់នៅតែមានកម្រិតលេងបាល់ទាត់ខ្ពស់នៅឡើយហើយកំឡុងពេលបាពិធីលីគ្នាជាលើកទី2របស់គាត់ជាមួយនឹងក្លឹបបាសេឡូណានោះបើគឺដានីអាវេសបានសារភាពចំចំថាបើគាត់មិនសោកស្ដាយទេបើគ្រាន់តែគាត់មិនពេញចិត្តនឹងពិធីលីគ្នាដែលក្លឹបធ្វើដាក់គាត់តែប៉ុណ្ណោះដានីអាវេសបានប្រាប់អ្នកកាសែត The Guardian ដូចនេះថាខ្ញុំសប្បាយចិត្តដែលត្រឡប់មកកាន់ក្លឹបបាសេឡូណាជាលើកទី2ហើយរឿងតែមួយគត់ដែលខ្ញុំមិនចូលចិត្តនោះគឺរបៀបលាគ្នាដែលក្លឹបធ្វើដាក់ខ្ញុំចាប់តាំងពីខ្ញុំមកដល់នៅទីនេះបើខ្ញុំបានបញ្ជាក់យ៉ាងច្បាស់ថាខ្ញុំលែងមានអាយុ20ឆ្នាំទៀតហើយហើយខ្ញុំចង់បានអ្វីត្រូវបានបញ្ចប់ដោយគ្មានការលាក់បាំងប៉ុន្តែក្លឹបមួយនេះបានប្រព្រឹត្តខុសរយៈពេលប្រហែលឆ្នាំចុងក្រោយនេះបាសេឡូណាគឺមិនខ្វល់ពីអ្នកបង្កើតប្រវត្តិសាស្ត្ររបស់ក្លឹបនោះទេក្នុងនាមខ្ញុំជាអ្នកដែលស្រឡាញ់ក្លឹបនេះគឺខ្ញុំចង់ឲ្យបាសេឡូណាធ្វើអ្វីដែលពិសេសជាងនេះបាទនេះជាការលើកឡើងរបស់ដានីអាវេសអំពីក្លឹបបាសេឡូណាបាទថាក្លឹបគឺមិនយកចិត្តទុកដាក់មកលើគាត់ទេហើយពិសេសនោះគឺមិនយកចិត្តទុកដាក់ទៅលើបាទកីឡាករទាំងអស់ដែលបាទបង្កើតប្រវត្តិសាស្ត្រក្លឹបហើយសម្រាប់ពលរដ្ឋវិញយកយ៉ាងណាដែរគឺអាចខមមិននៅក្នុងក្រុមនេះបានហើយអរគុណបងប្អូនទាំងអស់គ្នាដែលទស្សនាតាំងពីដើមដល់ចប់បើមានកំហុសឆ្គងអីអធិស្ឋានផងហើយយើងនឹងបន្តជួបគ្នានៅវីដេអូក្រោយ។